ជំពូក3ឯខ្ញុំបងប្អូនអើយខ្ញុំពុំអាចនិយាយនឹងអ្នករាល់គ្នាដូចនឹងមនុស្សខាងឯវិញ្ញាណបានទេត្រូវតែនិយាយដូចនឹងមនុស្សខាងឯសាច់ឈាមវិញគឺដូចជានិយាយនឹងកូនខ្ចីក្នុងព្រះគ្រីស្ទខ្ញុំបានឲ្យទឹកដោះមកអ្នករាល់គ្នាផឹកមិនបានឲ្យសាច់បរិភោគទេត្បិតកាលនោះអ្នករាល់គ្នាពុំអាចនឹងបរិភោគបានហើយឥឡូវនេះក៏មិនទាន់បានដែរដោយព្រោះអ្នករាល់គ្នានៅតែខាងសាច់ឈាមនៅឡើយត្បិតដែលមានសេចក្តីឈ្នានេះឆ្លោះប្រកែកនិងបាក់បែកគ្នាក្នុងពួកអ្នករាល់គ្នានោះតើមិននៅខាងសាច់ឈាមហើយដើរតាមបែបមនុស្សលោកទេឬអីគឺកាលដែលម្នាក់ប្រកាន់ថាខ្លួនជាសិស្សរបស់ប៉ូលហើយម្នាក់ទៀតថាខ្លួនជារបស់អាប៉ូឡុសនោះតើមិនមែននៅខាងសាច់ឈាមទេឬអីដូច្នេះតើប៉ូលជាអ្វីឬអាប៉ូឡុសជាអ្វីគឺគ្រាន់តែជាអ្នកបម្រើដែលនាំឲ្យអ្នករាល់គ្នាជឿតាមដែលព្រះអម្ចាស់បានប្រទានមកគ្រប់គ្នាតែប៉ុណ្ណោះទេតើខ្ញុំបានសារព្រោះអាប៉ូឡុសជាអ្នកស្រោចតែដែលបានដុសឡើងនោះគឺព្រះបានធ្វើវិញហេតុនោះបានជាអ្នកដែលសារព្រោះនិងអ្នកដែលស្រោចនោះមិនមែនជាអ្វីទេស្រាច់ហើយនឹងព្រះដែលធ្វើឲ្យដុសវិញទេតើឯអ្នកដែលសារព្រោះនិងអ្នកដែលស្រោចនោះដូចគ្នាទេហើយក្នុងអ្នកនីមួយនីមួយនោះនឹងបានរង្វាន់តាមការដែលខ្លួនធ្វើត្បិតយើងរាល់គ្នាជាអ្នកធ្វើការជាមួយនឹងព្រះឯអ្នករាល់គ្នាជាស្រែដែលព្រះទ្រង់ភ្ជួរហើយជាផ្ទះដែលព្រះទ្រង់ធ្វើខ្ញុំបានដាំជើងជញ្ជាំងដូចជាមេជាងផ្ទះដ៏ចំណានតាមព្រះគុណដែលព្រះបានប្រទានមកខ្ញុំមានម្នាក់ទៀតជាអ្នកសង់ពីលើប៉ុន្តែត្រូវឲ្យមនុស្សប្រយ័ត្នរៀងខ្លួនអំពីបែបណាដែលសង់ពីលើជើងនោះត្បិតគ្មានអ្នកណាអាចនឹងដាំជើងជញ្ជាំងណាផ្សេងទៀតក្រៅពីជើងដែលបានដាំរួចហើយនោះបានទេគឺជាព្រះយេស៊ូវគ្រីស្ទបើអ្នកណាយកមាសប្រាក់ត្បូងឈើស្បូវឬស្លឹកដើម្បីនឹងធ្វើពីលើជើងជញ្ជាំងនេះនោះការដែលអ្នករាល់គ្នាធ្វើនឹងលេចមកឲ្យឃើញត្បិតថ្ងៃនោះនឹងបង្ហាញពីការនោះយ៉ាងច្បាស់លាស់ព្រោះការនោះនឹងសម្ដែងចេញមកដោយសារភ្លើងហើយភ្លើងនឹងសាកមើលការដែលនីមួយនីមួយធ្វើឲ្យដឹងជាយ៉ាងណាបើការដែលអ្នកណាសង់ឡើងបានជាប់នៅអ្នកនោះនឹងបានរង្វាន់បើការដែលអ្នកណាធ្វើត្រូវឆេះអ្នកនោះនឹងត្រូវខាតវិញតែខ្លួនអ្នកនោះនឹងបានរួចបែបដូចជាដើរកាត់ភ្លើងតើអ្នករាល់គ្នាមិនដឹងទេឬអីថាខ្លួនអ្នករាល់គ្នាជាព្រះវិហារនៃព្រះហើយថាព្រះវិញ្ញាណនៃព្រះទ្រង់សន្ធិដ្ឋក្នុងអ្នករាល់គ្នាបើអ្នកណាបង្ខូចព្រះវិហារនៃព្រះនោះព្រះនឹងធ្វើឲ្យអ្នកនោះត្រូវខូចដែរត្បិតព្រះវិហារនៃព្រះជាវត្ថុដ៏បរិសុទ្ធគឺជាខ្លួនអ្នករាល់គ្នានេះឯងកុំឲ្យអ្នកណាបញ្ឆោតខ្លួនឡើយបើអ្នកណាក្នុងពួកអ្នករាល់គ្នាស្មានថាខ្លួនមានប្រាជ្ញាក្នុងលោកីយ៍នេះត្រូវឲ្យអ្នកនោះត្រឡប់ជាល្ងងល្ងើវិញដើម្បីឲ្យមានប្រាជ្ញាឡើងពីព្រោះប្រាជ្ញារបស់លោកីយ៍នេះជាសក្តីល្ងងល្ងើនៅចំពោះព្រះត្បិតមានសក្តីចែងទុកមកថាព្រះទ្រង់ចាប់ពួកអ្នកប្រាជ្ញដោយសារកិច្ចកលរបស់ខ្លួនគេហើយមានបទមួយទៀតថាព្រះអម្ចាស់ទ្រង់ជ្រាបគំនិតនៃពួកអ្នកប្រាជ្ញថាជាឥតប្រយោជន៍ទាំងអស់ដូច្នេះកុំឲ្យអ្នកណាអួតពីមនុស្សឡើយត្បិតគ្រប់ទាំងអស់ជារបស់ផងអ្នករាល់គ្នាទោះទាំងប៉ូលឬអាប៉ូឡុសគេផាស
លោកីជីវិតសេចក្តីស្លាប់របស់នៅចំនួនសពថ្ងៃឬទៅមុខក្តីនោះសុទ្ធតែជារបស់ផងអ្នករាល់គ្នាទាំងអស់តែឯអ្នករាល់គ្នាជារបស់ផងព្រះគ្រីស្ទវិញហើយព្រះគ្រីស្ទទ្រង់ជារបស់ព្រះ